ញីញ័រអឺនិយាយអត់ចេញដល់ភ័យភ័យណាប្រហែលជាអត់មានអក្សរមើលដូចការ៉ាអូខេយ៉ាងណាចឹងឃើញថាល្អប្រពៃហើយអ្វីដែលពិសេសជាងនេះទៅទៀតគឺប្រកាសនៅគុណរបស់អឺបាសកវែនរ៉ាន់ដែលចែកឋានទៅកាន់លោកខាងមុខហើយផងនិងប្រកាសនៅគុណរបស់ញោម DT ដែលគាត់មានបច្ចុប្បន្ននៅជាស្ត្រីមេម៉ាយជាង20ឆ្នាំដើរតួនាទីជាឪពុកផងជាម្ដាយផងជាម្ដាយមីងផងមើលការខុសត្រូវចិញ្ចឹមថែទាំអប់រំទូលមានព្រានបដៅដល់ទាំងកូនកូនទាំងក្មួយក្មួយដែលកព្រាហើយមិនតែប៉ុណ្ណោះរៀបចំទុកដាក់ឲ្យមានគូសកលជាប្តីជាប្រពន្ធតាមប្រពៃណីរបស់ខ្មែរយើងបានយ៉ាងល្អធ្វើឲ្យទាំងកូនកូនទាំងក្មួយក្មួយចងចាំបំភ្លេចមិនបាននៅឧបការៈគុណពលគឺអំពើល្អដែលកើតចេញអំពីព្រហ្មវិហារធម៌របស់ដាយម្ដាយមីងដែលជាអ្នកមានគុណចឹងហើយថ្ងៃនេះក៏បានណាសស្រាក់សស្រាមមូលមតិគ្នាជាឯកច្ឆន្ទរៀបចំធ្វើជាពិធីបុណ្យនេះឡើងដោយផ្នែកជាកិច្ចឧទ្ទិសនៅកុសលជូនចំពោះដល់ស្វាមីដល់ឪពុកឪពុកមាដែលបានចែកឋានទៅហើយរៀបចំនៅប្រាង្គជាទីសក្ការៈបូជានិងជាទីតម្កល់ដ៏សមរម្យនៅអធិធាតុរបស់អ្នកមានគុណនិងដើម្បីបានធ្វើសេចក្តីល្អគោរពប្រណិប័តចំពោះម្ដាយម្ដាយមីងដែលគាត់មានបច្ចុប្បន្ននៅទាំងបាមាននេះនៅក្នុងព្រះពុទ្ធសាសនាយើងគឺជាផលនៃអំពើល្អព្រោះគ្រប់យ៉ាងវាចេញពីហេតុហើយនឹងផលតើកាលណាហេតុល្អផលក៏ល្អមែនទេញាតិញោមណាបាទតើកាលណាហេតុអាក្រក់ផលហ្នឹងក៏អាក្រក់ដែរកុំថាឡើយត្រឹមសាច់ឈាមម្ដាយមីងនិងក្មួយសាច់ឈាមបង្កើតក៏ដោយកាលណាមេដាបិតាបង្កើតចិញ្ចឹមកូនមិនបានល្អមិនប្រកបដោយកន្លងធម៌ចិញ្ចឹមដោយមិនអប់រំទូមានព្រានបដៅផលដែលបានមកវិញក៏វាមិនល្អដែរពោលគឺកូនមិនដឹងគុណកូនចេះបន្ទុះសរាយចេះតមាត់ជាមួយអ្នកមានគុណឆ្លោះទាស់តែងខឹងសម្បាជាមួយអ្នកមានគុណពេលបែកពីអ្នកមានគុណទៅក៏ទៅចោលឈឹងចឹងទៅរឿងខ្លះយើងមើលត្រឹមកូនថាកូនមិនចេះដឹងគុណម្ដាយឪពុកជាអ្នកមានគុណប៉ុន្តែពេលខ្លះក៏ហេតុខាងដើមហ្នឹងវាពិបាកដែរបាទវាពិបាកត្រង់ថាការដែលម្ដាយឪពុកបង្កើតកូនមកចិញ្ចឹមកូនមិនបានល្អមិនឲ្យរៀនមិនឲ្យសូត្រមិនអប់រំទូមានព្រានបដៅណាដល់ចឹងទៅវាជាហេតុធ្វើឲ្យកូនហ្នឹងវាទៅអញ្ចឹងណាដោយញោមធីទាំងកូនផងទាំងក្មួយផងណាគាត់បង្កើតហើយទោះបីជាលំបាកនឿយហត់ទូលនំលក់រែកនំលក់ធ្វើការធ្វើស្រែហត់នឿយយ៉ាងណាក៏ដោយតែគាត់បំពេញកាតព្វកិច្ចនិងតួនាទីរបស់គាត់ណាជាឪពុករចិញ្ចឹមជាម្ដាយមើលថែទាំដល់កូន ប្រុសកូនស្រីហើយរហូតដល់មកក្មួយក្មួយដែលជ្រកអាស្រ័យជាមួយនឹងគាត់ទៀតឃើញទេអញ្ចឹងដល់ពេលគាត់ប្រឹងប្រែងដោយល្អអប់រំដោយល្អហើយសង្គ្រោះដោយធម៌ដោយមេត្តាគឺការរាប់អានចំពោះកូនចំពោះក្មួយពិតពិតករណាដោយអាណិតអាសូរឃើញអំពីក្មួយក្មួយនឹងឯងអត់មាននៅទីពឹងចឹងអាណិតពិតប្រកបបាទមុទិតាគឺគិតគូរខ្វាយខ្វល់មានចិត្តបង្អោនទៅរកដល់កូនដល់ក្មួយគ្រប់ពេលគ្រប់វេលាគិតទាំងបច្ចុប្បន្នគិតទាំងអនាគតឃើញទេបាទឧបេក្ខាគឺស្មើគ្នាណាមិនស្រឡាញ់កូនជាងក្មួយមិនស្រឡាញ់ក្មួយជាងកូនស្មើគ្នាឃើញទេនេះឯងជាព្រហ្មវិហារធម៌ព្រហ្មវិហារធម៌ប្រែថាធម៌ជាជំរើបដ៏ប្រសើរកាលណាមាននៅក្នុងបុគ្គលណាហើយអ្នកណាចូលជ្រកអាស្រ័យនៅបុគ្គលនោះរមែងបាននៅសេចក្តីសុខផងបាននៅសេចក្តីចម្រើនផងសេចក្តីសុខហ្នឹងគឺវាអត់មានទុក្ខមានលំបាកអ្វីមកបៀតបៀនបានសេចក្តីចម្រើនហ្នឹងធ្វើឲ្យយើងនឹងបាននៅអ្វីដែលប្រសើរដែលពិសេសព្រោះអាស្រ័យនៅព្រហ្មវិហារធម៌ហ្នឹងណាព្រោះយើងធ្លាប់ប្រើពាក្យថាសុខផងចម្រើនផងមិនចឹងទេញោមណាញោមញោមកាលកូនជូនលុយកាក់បាយទឹកសម្លៀកបំពាក់ពីចូលឆ្នាំមិនឲ្យពរគេសូមឲ្យពរកូនចៅក្មួយសូមឲ្យបានសុខឲ្យបានចម្រើនឃើញទេញោមបាទអញ្ចឹងសុខសុខអីខ្លះហើយចម្រើនចម្រើនអីខ្លះវាមានហេតុនាំឲ្យសុខមានហេតុនាំឲ្យចម្រើនសូមឲ្យសុខហេតុដែលនាំឲ្យសុខពុទ្ធលោកសំដែងអំពីធម៌4យ៉ាងដែលនាំឲ្យសុខគឺអ្វីដែលមិនមានសេចក្តីលំបាកមិនមានការព្រួយមិនមានការបារម្ភឬក៏ការបានអាហ្នឹងសុខហើយសេចក្តីសុខក្នុងពុទ្ធសាសនាក្នុងជីវិតជាក្រហោះអដ្ឋិសុខខាងសេចក្តីសុខព្រោះមានទ្រព្យអញ្ចឹងពេលដែលម្ដាយឬឪពុកឲ្យពរឲ្យកូនបានសុខហ្នឹងគឺស្មើនឹងសូមឲ្យកូនចៅនឹងឯងមានទ្រព្យមានសម្បត្តិចាយវាឲ្យគ្រប់ឲ្យគ្រាន់មែនទេញាតិញោមបាទអាហ្នឹងឲ្យសុខហ่ะបើមិនមែនគ្រាន់តែថាលោកឲ្យសុខយើងប៉ុណ្ណឹងវាបានសុខដោយយើងខ្ជិលយើងចោះមិនខ្នះខ្នែងប្រឹងប្រែងការងារឲ្យបានសុខអត់ទេព្រោះអាត្មាបញ្ជាក់ខាងដើមហើយក្នុងពុទ្ធសាសនាយើងនិយាយពីហេតុហើយនឹងផលបាទអញ្ចឹងដើម្បីបានសុខទី1ត្រូវមានទ្រព្យសម្បត្តិណាមានទ្រព្យសម្បត្តិធ្វើម៉េចបានបានមានទី1ត្រូវឧស្សាហ៍ព្យាយាមប្រឹងប្រែងរកទ្រព្យបើម្ដាយឪពុកឲ្យពរឲ្យបានសុខបើយើងខ្ជិលក៏មិនដឹងបានទ្រព្យមកពីណាមែនទេញាតិញោមបើធម្មតាសត្វខ្លាដែលវារកចំណីឲ្យដេកទៅហាមាត់ចាំចំណីវាគ្មានសត្វមរឹកណាចូលមាត់វាទេបើដូចគ្នាអញ្ចឹងយើងប្រាថ្នាចង់មានទ្រព្យសម្បត្តិចាយវាយគ្រប់គ្រាន់បបោហើយដេកតបន់ក៏គ្មានទ្រព្យណារត់ចូលយើងដែរបើអញ្ចឹងយើងត្រូវប្រកបដោយការខិតខំប្រឹងប្រែងព្យាយាមណាហេតុទី1នៃការមានទ្រព្យទី2ពេលបានទ្រព្យមកហើយត្រូវចេះថែរក្សាទ្រព្យមើលការខុសត្រូវកុំឲ្យបាត់បង់កុំឲ្យខ្ចាត់ខ្ចាយដើម្បីឲ្យទ្រព្យហ្នឹងមិនបាត់បង់មិនខ្ចាត់ខ្ចាយមិនវិនាសទៅវិញមិនអន្តរាយទៅវិញព្រះលោកសម្ដែងមានហេតុ4ទៀតញាតិញោម4ទៀតណាទី1ចេះជួសជុលរបស់ចាស់របស់ចាស់ដែលយើងប្រើប្រាស់ដែលទិញមកដោយទ្រព្យដោយលុយហ្នឹងណាទាំងនាឡិកាក្តីទូរស័ព្ទក្តីម៉ូតូក្តីឡានក្តី បើសិនជាវាមានការរអាក់រអួលវាមានខូចដោយប្រការណាមួយក្នុងលក្ខខណ្ឌដែលយើងអាចជួសជុលបានលោកឲ្យយើងជួសជុលទៅកុំអាងដូរចោលលុយមកកណោពេលនាឡិកាខូចគួរជួសជុលប្រើប្រាស់បានបោះចោលហ្មងទិញថ្មីដល់ចោលទៅទេអាងមានលុយផុតដល់ពេលទូរស័ព្ទហ្នឹងទៅហើយពេលនាឡិកាទៅហើយទូរស័ព្ទទៀតណាទូរស័ព្ទអាចជួសជុលប្រើប្រាស់ទៅបានហ៎គឺកាំងកាំងបោះចោលមកទិញថ្មីលុយមកកណោពេលនេះញាតិញោមបាទហ្នឹងបានន័យថាជាអ្នកខ្ជះខ្ជាយនៅទ្រព្យសម្បត្តិឡានដូចគ្នាម៉ូតូដូចគ្នាណាឃើញខូចតិចតួចអត់ព្រមជួសជុលទេបែរជាអាងទិញថ្មីអាងមានលុយអញ្ចឹងយូរយូរទៅហ្នឹងទ្រព្យសម្បត្តិហ្នឹងក៏ត្រូវអស់ដែរបាទនេះប្រពុតលោកពង្រៀនយើងវិធីសាស្ត្រថែទាំទ្រព្យហើយល្អណាញោមណាជួសជុលរបស់ដែលចាស់ទី2ស្វែងរករបស់ដែលបាត់បើយើងមានទ្រព្យសម្បត្តិឯណាដែលបាត់ហើយត្រូវតែស្វែងរកកុំអាងទៅមកមាសពីម្លឹងភ្លេចនៅក្បែរម្ដងទឹកចោលអាណារើសបានយកមកលុយអញមកកណោមាសនៅសល់លើសនៅមកកណោទៀតស្អែកឡើងបាត់មួយជីទៀតអស់ទៅរកអីជៀនមួយដឹងជ្រុះណាដឹងក្រោមខ្នើយដឹងក្រោមខែមដឹងដឹងនៅរោងមាន់ដឹងនៅកន្លែងក្រោលគោមដឹងបាត់ក៏បាត់ដែរបងអីមកលុយប៉ុណ្ណឹងណាអញ្ចឹងយូរយូរទៅនឹងអស់ទ្រព្យសម្បត្តិដែរមែនទេញាតិញោមបាទហើយទី3ស្គាល់ប្រមាណនៅក្នុងការចាយវាយទ្រព្យណាស្គាល់ប្រមាណណាញោមណាមនុស្សយើងភាគច្រើនច្រើនមិនសូវស្គាល់ប្រមាណក្នុងការចាយវាយទ្រព្យញាតិញោមអើយច្រើនមិនស្គាល់ប្រមាណការស្គាល់ប្រមាណទ្រព្យវាមានលក្ខខណ្ឌរបស់វាមានហេតុផលរបស់វាទី1គេមើលកាលៈទេសៈទី2គេមើលខ្ទង់ខ្ទង់ចំណូលហើយខ្ទង់ចំណាយបាទកាលៈទេសៈក្នុងស្ថានភាពបែបនេះយើងកំពុងតែអត់កំពុងខ្វះខាតយើងមិនអាចចាយឲ្យប្រាវប្រាវព្រឹកព្រឹកក្រឹកក្រឹកក្រែងក្រែងដោយគេអ្នកមានបានទេបាទតែលោកឃើញគេក្រឹកក្រឹកគេក្រែងក្រែងចូលឆ្នាំគេផឹកផងគឺក្លែមផងក៏សបាយគេក៏ក្រឹកគេក៏ក្រាក់គេក៏ក្រែងហើយនេះកុំឲ្យចាញ់គេដាក់ឲ្យដូចគេហ្មងហើយផឹកម៉ានអញផឹកប៉ុណ្ណឹងហើយសបាយកម្រិតណាអញសបាយកម្រិតហ្នឹងប៉ុន្តែគេនោះលុយគេមកកណោតែឯងយ៉ាងនេះជាពាក់ធនាគារវ៉ាន់កណៃធនាគារនោះក៏ធនាគារទៅអាផ្នែកនេះគេលុយគេហៅលុយអីគេលុយចងការរាយរងក៏រាយរងទៅហើយអាលេងតុងទីនហ្នឹងងាប់មុនគេងាប់តាំងពីដើមដំបូងមកគ្រាន់តែចាប់លេងឯងងាប់បាត់ទេងាប់អត់ទៅគេបោកបើគេមានអ្នករត់ឯអារឿងផ្សេងបាទដល់ចឹងវេទនាបដ ாய் ចង់កោបមុនគេយកតិចទៅបានតិចហ្នឹងឥឡូវតែរឿងតុងទីនចុះវាមានចំណេញខ្លះក្នុងហ្នឹងប៉ុន្តែត្រូវដឹងតែលុយដល់ដៃហើយចាយធូរហើយញោមញោមជឿហ៎បាទចឹងដល់ទៅពេលចុងខែម្ដងម្ដងនិយាយពីភ្នែកឲ្យឡើងស្លើតស្លក់បាក់ចិត្តរឿងជពាក់បាទណាបេះបោយទៅខាងធនាគារមើលរត់ធនាគារអត់រួចទៅចៃលុយគេនោះការថ្លៃទេចេះប្រឹងយកគេដោះទាល់អូអញ្ចឹងទៅប្រាប់ឥឡូវ យកមកគ្រាដោះមកគ្រាយកមកច្រកដោះមកច្រកដោះយូរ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 ញោមធ្លាប់ដោះអំបោះហ៎អត់ចេះដោះអត់ចេះដោះអំបោះដោះយូរយូរយូរវាន់ធំទៅធំទៅវាចឹងឯងញោមមិនខ្វះទេដោះយូរយូរទៅបែបតបញ្ចេញដីម្ដុំនេះណាមិនរួចបានអាដីម្ដុំនឹងមកដោះអានេះបន្តិចអានោះបន្តិចអត់តាន់រួចទេចាយខ្លះសបាយសិនបាយសិនហេមិនដែលមានលុយខានសបាយយូរមកជប់លៀងអូណាណីហ្មងសបាយចុះសបាយឡើងភ្លេចខ្លួនអស់អាលីងនឹងទៀតតែញោមអាហ្នឹងលោកថាមិនស្គាល់ប្រមាណនៅក្នុងការចាយវាយទ្រព្យបើអត់មើលស្ថានភាពមួយទៀតអត់មើលខ្ទង់បើយើងចាយវាយទ្រព្យដើម្បីឲ្យសល់ទ្រព្យសម្បត្តិនៅក្នុងផ្ទះរបស់យើងឲ្យមើលខ្ទង់តើខ្ទង់ចំណូលយើងប្រមាណគួរចំណាយត្រឹមប៉ុណ្ណាឃើញទេញាតិញោមបើប្រាក់ខែយើង200ឬក៏100 250ហើយយើងទៅចាយចេះជាក្រឹកក្រឹកក្រេងក្រេងឲ្យធូរខ្សោយដូចគេប្រាក់ខែ1000ក៏អត់ត្រូវដែរណាញោមអូគេប្រាក់ខែគេ1000ពេលខ្លះខ្ទង់ចេញរបស់គេតិចទេគេចិញ្ចឹមតែប្តីប្រពន្ធគេគេចិញ្ចឹមតែកូនគេ2នាក់តែយើងជួនកាលប្រាក់ខែ250ខ្លួនយើងផងប្តីប្រពន្ធផងកូនផងម៉ែឪចាស់ជរានៅ2នាក់ចាស់ជរាត្រូវយើងចិញ្ចឹមផងហើយឈឺឆ្នាំពេលរហូតទៀតណែអញ្ចឹងបើសិនជាយើងអត់ចេះស្គាល់ប្រមាណដឹងខ្ទង់នៃការចំណាយទេក៏មិនអាចរកទ្រព្យមកឲ្យគង់វង្សដែរណាញោមណាណាទី4ដើម្បីឲ្យទ្រព្យសម្បត្តិគង់វង្សត្រូវតែជាមនុស្សអ្នកមានសិលជាអ្នកគ្រប់គ្រងទ្រព្យមិនប្រកាន់ថាស្រីឬប្រុសទេនាមទម្លាប់យើងថាឯមនុស្សស្រីអ្នកថែអាសាទ្រព្យមែនទេញាតិញោមប្តីអ្នកប្រឹងប្រែងរមកប្រពន្ធអ្នកថែរក្សាអាហ្នឹងវាបានមែនវាបានត្រឹមតែមួយចំណែកក្នុងករណីប្តីបកែរហើយប្រពន្ធគេបកែទុកចុះបើប្តីបកែរហើយប្រពន្ធបកែបំផ្លាញគិតម៉េចអព្រោះប្រពន្ធខ្លះអាងប្តីប្រឹងរបានមកហើយខ្មើតែប្តីបែកញើសហូរញើសវេទនាហត់តែប្តីប្រពន្ធនេះអីគេណាអង្គុយបាំងផ្លិតហ៎បើហើយបានប្តីស្លូតអត់ចេះមាត់ចេះកទៀតហ្នឹងហើយចំតើប្តីទៅធ្វើការម្នងគេមួយថ្ងៃបាន4 5ម៉ឺនមកពុនណេះលេងបៀមួយថ្ងៃអស់5 10ម៉ឺន3 4ថ្ងៃឈ្នះបាន2ម៉ឺន5ម៉ឺនប្រាប់ប្តីខ្ញុំថ្ងៃនេះឈ្នះបើឈ្នះបានតែជាងអស់ហើយណាញោមចាញ់សឹងរាល់ថ្ងៃយូរយូរឈ្នះម្ដងបានអួតប្តីអាថ្ងៃចាញ់ស្ងាត់ឲ្យពៅមិនហ៊ានមាត់ទេឃើញទេញោមអញ្ចឹងបានព្រះលោកឲ្យរមនុស្សដែលជាអ្នកមានសិលយកមកគ្រប់គ្រងគឺឲ្យតែអ្នកនឹងកិច្ចផុតឬក៏លះបង់នៅអបាយមុខចេញលេងលបែងស៊ីសងលបែងភ្នាល់នឹងជាមនុស្សញៀនស្រាឬក៏ជាមនុស្សប្រុសដែលញៀនស្រីហើយនឹងសែបគប់បាបមិត្តស្រីស្រាសបាយសែបគប់បាបមិត្តឃើញទេអបាយមុខផ្លូវនាំឲ្យវិនាសមិនថាស្រីមិនថាប្រុសទេឲ្យតែប្រព្រឹត្ត4ហ្នឹងណាមានទ្រព្យបណ្ណាក៏អត់ចេះសល់ដែរអូអត់ចេះសល់ទេគង់តែវិនាសគង់តែបាត់បង់ទៅវិញហ្នឹងឯងសម័យព្រះណាមាន2នាក់ប្តីប្រពន្ធមេដាបេដាទាំងសងខាងរៀបការឲ្យហើយមកក្នុងខាងស្រីម្ដាយឪពុកចែកទ្រព្យសម្បត្តិឲ្យ40កោដខាងប្រុសម្ដាយឪពុកចែកមកឲ្យ40កោដ ហើយអាងតកូនជាកូនសទ្ធិកូនអ្នកមានហើយចាយទ្របលែងអស់ហើយអត់ឲ្យកូនរៀនសូត្រអីទេអត់ទេបើអាងទៅខាងនោះក៏កូនតូលខាងស្រីនេះក៏កូនតូលអញ្ចឹងទ្រព្យសម្បត្តិចែកឲ្យមកដល់ទៅពេលបានគ្នាជាប្តីប្រពន្ធបោកប្រាក់ចូលគ្នាទៅ80កោតច្រើនណាស់ញោម80កោតបើបើចាយដោយត្រឹមត្រូវចាយដោយបញ្ញាអត់អស់តាណាទេទ្រព្យហ្នឹងតែមានអីយូរយូរទៅខាងប្តីញៀនស្រាគាត់ទៅលេងផ្សារអញ្ចឹងអ្នកផឹកអ្នកប្រមឹកអើចេះតែសើចេះតែលួងលោមទៅចាញ់អាពាក្យលពងលួងលោមគេទៅមួយថ្ងៃហ្នឹងគេសរសើរថាអូលោកសទ្ធិចេញមកពីផ្ទះមិនដែលឃើញសោះល្បីតែឈ្មោះមិនដែលបានឃើញមុខឥឡូវបានមកឃើញមុខហើយថានេះសុំសុំអញ្ជើញអង្គុយមួយខ្ញុំឲ្យហូបមួយកែវហ្នឹងញោមដបងឡើយគេឲ្យហូបមួយកែវនោះបកាយដបងបកាយអេអត់ទេតែមួយកែវទេតែបន្តិចក៏បានដែរចុះដល់ពេលគេទៅសើហើយមានហ៊ានខានអីចិត្តបន្តិចទៅដល់ពេលទៅដល់ផ្ទះហើយនោះនឹកតែឃើញពាក្យគេសើអេអញមិនគួរណាអឺអត់ដែលចេញពីផ្ទះសោះហើយមានគេស្គាល់ម្លឹងម្លឹងអញ្ចឹងចេះនឹកឃើញអាពាក្យគេទៅសើហ្នឹងស្អែកឡើងមកទៀតមកទៀតគេនោះឃើញមកទៀតយូរយូរទៅមករាល់ថ្ងៃញៀនបរោយដល់ពេលញៀនយូរយូរប្រាប់គេតោះពួកឯងផឹកអស់គ្នាទ្របយើងច្រើនណាឃើញទេញោមតោះពួកឯងផឹកមានអីអា4នាក់វាលបួងលងលោមបានហើយចាប់ដើមដើរផឹកដើរចាយសបាយនៅក្នុងអបាយមុខមិនយូរប្រមាណក៏คลายខ្លួនទៅជាអ្នកក្រអ្នកសុំទានបរោយឃើញទេញោមពេលដើរសុំទានគេដើរសុំផ្ទះគេមានណាគេឲ្យបើកាលគាត់នឹងនៅមានគាត់កំណាញ់គាត់ស្អប់គេអូគេដឹងថាគាត់នឹងលងនឹងអបាយមុខចឹងដើរសុំទានគេយកបាយហូបអត់បានគេអត់ឲ្យបានទៅវត្តចេតពុនទៅវត្តចេតពុនទៅក៏ទៅចាំហូបបាយនៅវត្តទៅរហូតដល់អស់ជីវិតស្លាប់រៀងរៀងខ្លួនទៅចឹងបានថាអ្នកដែលគ្រប់គ្រងរក្សាទ្រព្យសម្បត្តិនេះត្រូវតែជាមនុស្សមានសិលតែកាលណាមានសិលគឺអត់ប្រព្រឹត្តអបាយមុខទេណាញោមណានេះអាត្មានិយាយពីសុខទី1បាទសុខទី1ដែលថាសូមឲ្យកូនចៅកូនក្មួយបានសុខហ្នឹងគឺសូមឲ្យសម្បូរសប្បាយដោយទ្រព្យដោយសម្បត្តិហើយចេះរក្សាគុំក្រងនៅទ្រព្យសម្បត្តិសុខទី2ភោគសុខខាងសុខព្រោះបានចាយទ្រព្យញាតិញោមអើយអ្នកខ្លះមានទ្រព្យមែនបើអត់បានចាយទ្រព្យទេណាញោមឥឡូវថាស្លាប់ចោលទ្រព្យចុះវាមិនបានចាយនៅរស់ហ្នឹងឯងមានទ្រព្យហើយចាយអត់បានទៅប៉ុនអត់គ្រប់ហ្មងអ្នកខ្លះមានទ្រព្យហើយចាយអត់បានព្រោះកំណាញ់អ្នកខ្លះទៀតមានទ្រព្យចាយវាយបានហើយប៉ុន្តែខ្លួនឈឺចាយវាមិនកើតណែហ្នឹងក៏ណែញោមបាទអ្នកដែលមានទ្រព្យហើយកំណាញ់នៅទ្រព្យអ្នកនោះឯងស្មើនឹងអត់ទ្រព្យដូចគ្នាណាញោមណាឧទាហរណ៍ថាឥឡូវញោមមាន10លានដុល្លារនៅកងធនាគារសម្រាប់ដឹងថាអញមាន10ដុល្លារ10លានដុល្លារប៉ុន្តែដល់ពេលហូបហូបតែអំបិលរាល់ថ្ងៃគេថាមិនទិញសាច់ទិញត្រីឲ្យហូបអើយខ្លាចអស់លុយស្លៀកពាក់កត្រេកកត្រារយិរយារស់នៅក្នុងខ្ទមតូចចង្អៀតលំបាកក្តៅហួតហែងឃើញទេញោមបាទទាំងការស្លៀកពាក់ទាំងការហូបចុកការរស់នៅអត់ហ៊ានចាយទ្រព្យទេខ្លាចអស់ទ្រព្យអាហ្នឹងស្មើនឹងអត់មានទ្រព្យដូចគ្នាមួយទៀតមានទ្រព្យហើយចាយអត់បានព្រោះមានជំងឺនិយាយពីមាននោះមានមាននោះមានផ្ទះហើយ7 8ជាន់មានប៉ុន្តែដេកទៅលើកន្ទេលដេកទៅលើក្រែចង់ស្លៀកពាក់ឲ្យស្អាតចេញទៅឆ្ងាយគេក៏មិនកើត ហើយមានជំងឺក្នុងខ្លួនទៀតចង់ហូបឆ្ងាញ់ក៏មិនបានអស់ហ៊ានស៊ុបហ៊ានគោឡើងភ្នំលើឈាមរទៅងាប់ពីពីងាប់មែនទេញោមអើទៅពេទ្យចេះពីគេហាមនោះហាមហាមសាច់ហាមផ្អែមហាមដល់ទៅហូបអីបានបានតែអង្គសម្រូបហើយត្រីងាអមអញ្ចឹងទៅកើតកាពះពវៀនហូបអីដាក់ចូលទៅចុកដាក់អីទៅឆ្អល់បានតែបសហើយអំបិលប្រៃប្រៃទៅហើយដល់ឆ្ងាញ់ឆ្ងាញ់អីឆ្ងាញ់ដល់ឆ្នាំពេទ្យមួយថ្ងៃ3ដងម្ដងកន្លះទូកដៃទ្រព្យសម្បត្តិរមកដើម្បីផ្គត់ផ្គង់ជីវភាពហូបឆ្ងាញ់ប្រើប្រាស់គ្រប់គ្រាន់ដេកនៅស្រួលហើយចុះបើមកដេកស្រួលមែនស្រួលលើក្រែទៅណាវាមិនរួចគេគេណាញោមក៏ហូបក៏រកឆ្ងាញ់គេមិនបានណាអាហ្នឹងក៏បាក់ដែរណាញោមបើអាហ្នឹងក៏ស្មើនឹងអត់ទ្រព្យដែរអត់មួយទៀតមានទ្រព្យហើយអត់ចាយខ្លួនឯងទេឲ្យគេខ្ចីណារឿងគេខ្ចីហ្នឹងក៏មិនមែនស្រួលដែរណាញោមអាខ្ចីមកញឹមញ៉ែមស្រួលបួលលួងលោមវាមើលដល់ពេលទាវិញអាឲ្យទៅធូរដល់ពេលរងវិញតឹងខ្មៅមិនតែញោមទេតែអាត្មាក៏ចឹងណាមនុស្សឡប់ស្គាល់គ្នាឥឡូវអាមិត្តភក្តិស្គាល់គ្នាខ្លះលែងតែនិយាយរកជិលចៃ5ដងអត់ទាន់សងអីម្ដងហើយបើហើយតាំងលើកដូចគុណចិត្តក្រក់ចៃប៉ុណ្ណឹងបានអត់នឹកកាលអនុស្សាវរីយ៍នៅរៀនមួយគ្នាអីមួយគ្នាលើកនិយាយពីលើកអញ្ចឹងទេតែមកហឺឥឡូវដូចធូធាហើយយើងវាអាងមិត្តភក្តិយើងវាមិនហ៊ានទាហើយខ្ចីអត់យូរមកទឹកឲ្យវិញមកទឹកឲ្យវិញកូនមិនផ្លេទេមានណាមកទឹកឡើង5ឆ្នាំអត់ទាន់ឲ្យផងហើយមែនម្ដងវាច្រើនដងបងនេះអាហ្នឹងញោមក៏បាក់ដែរណាហើយបើសិនជាយើងហ៊ានទៅទៀតគេថាយើងហ្នឹងវាដូចអត់យល់មុខមិត្តភក្តិវាដូចអាក្រក់មើលពេកអញ្ចឹងញោមបាទអញ្ចឹងមិត្តភាពខ្លះវាត្រូវបាត់បង់ដោយសារអញ្ចឹងតែនឹងអត់ចាយខ្លួនឯងទេឲ្យគេខ្ចីបាទឲ្យគេខ្ចីដល់ចឹងទៅវាបាត់អាភាពស្និទ្ធស្នាលអស់រលីងបាត់អស់ញោមញោមហ្នឹងក៏មានដែរខ្វះទេអ្នកផុសតាម Facebook មកកណោឲ្យគេខ្ចីរាប់ម៉ឺនដោយទុកចិត្តស្គាល់គ្នារាប់អានគ្នាខ្លះក៏មិត្តភក្តិខ្លះក៏បងប្អូនសាច់ឈាមពូជអម្បូរហើយលោកតាក្រំងុយលោកថាទ្រព្យណាគួរឲ្យចាំឲ្យមិនគួរឲ្យកុំឲ្យណែញាតិញោមញាតិណាគួរឲ្យចាំឲ្យញាតិណាមិនគួរឲ្យកុំឲ្យបើមិនអញ្ចឹងទេវានាំឲ្យកើតក្តីក្តាំព្រោះអាទ្រព្យឯងបាស់ទេអ្នកឆ្លោះគ្នាតាម Facebook ជេរគ្នាដាក់មនីគ្នាទាលែងបាត់ដាក់មនីចោលប្រោអាហ្នឹងមិនមែនស្រួលណាហើយទ្រព្យយើងរសោះញោមណោះបើទ្រព្យយើងរយើងសំបានមកខំត្បិតខំត្បៀតចាយវាយរិះថាំរិះថាំហ៊ានចាយដល់ពេលគេខ្ចីឲ្យគេទៅអស់លីចុះបើគេមកបងអើយអ៊ំអើយអីអើយតែមកគ្រាទេតែមិនតិចទេចាំតិចចុះតែមិនតិចបានណាហើយយើងមានដឹងតែគេពាក់អំណុលច្រើនគ្នាណាយើងអត់ដឹងផងមែនទេញោមណោះស្រាប់ដល់ពេលហើយចាំបាត់ចាំបាត់ទាអត់ទាអត់យូរយូរគេស្ដីឲ្យវិញគេស្ដីឲ្យវិញមកបងប្អូនក៏ជពាក់លុយប៉ុណ្ណឹងទានោះទាទានោះទាធ្វើមើលមាននឹងទ្រព្យប៉ុណ្ណឹងណាក៏យើងនេះដាក់ទៅវិញ2 3ម៉ាត់តមាត់ចុះឡើងចុះឡើងគេធ្វើឆ្លោះបដ ாய் ឆ្លោះបានដាច់លុយហ្នឹងហ្មងគេមានក្បាច់របស់គេដែរញោមឃើញទេឬក៏បើមិនចឹងទេដាក់ពៀប្តឹងចុះប្តឹងឡើងកើតក្តីដោយសាររឿងទ្រព្យរបស់ខ្លួនឯងសតហ្មងទោះបីជាឈ្នះបានទ្រព្យនឹងមកវិញក៏បាត់អាមโนចេតនាអញ្ចឹងបានថាទ្រព្យគួរឲ្យញាតណាគួរឲ្យសំឲ្យបានន័យថាជាបងជាប្អូនជាម្ដាយឪពុកជាជនដែលគួរឲ្យអានឹងឲ្យទៅតើឲ្យទៅបើមិនសងមកវិញក៏ជាបងយើងជាប្អូនយើងវិញតែបើជាមនុស្សមិនគួរឲ្យមើលទៅមនុស្សនឹងតំណងដូចមិនសងវិញកុំឲ្យមកឬជាមនុស្សរមិលគុណមិនគួរឲ្យកុំឲ្យហ្មងឃើញទេញាតិញោមបាទអាហ្នឹងយើងមើលគួរឲ្យឬមិនគួរឲ្យអញ្ចឹងទ្រព្យសម្បត្តិណាដែលមានហើយតើយើងបានចាយវាយនៅទ្រព្យប្រើប្រាស់នៅទ្រព្យនោះទៅឈ្មោះថាសុខមួយដែរណាញោមណាតបឡូវទៀតចប់មួយទៀតសេចក្តីសុខកើតមកអំពីការមិនជាពាក់បំណុលអននៈសុខខាងសុខព្រោះការមិនជាពាក់បំណុលញាតិញោមដឹងអ្នកជាពាក់បំណុលគេជួបមានទុកអីខ្លះហ៎ញោមអើយញាតិញោមអ្នកជាពាក់បំណុលគេគេទាវល់អ្នកជាពាក់បំណុលគេទី1ទារឿយរឿយទី2តែងតែកុហកគេរឿយរឿយទី3កិច្ចវេះរឿយរឿយទី4រត់ចោលស្រុករឿយរឿយហើយនឹងទី5មាននៅកង្វល់រឿយរឿយបាទនឹងទោសរបស់អ្នកជាពាក់បំណុលគេតែជាពាក់គេគេទឿរឿយរឿយហ្នឹងមែនទេដូចចៃធនាគាររឿយរឿយឯងរាល់ខែបាទចុងខែដល់ចុងខែដល់តិចតិចឃើញអីគេគេហៅគេអ្នកទាលុយហៅគេហ្នឹង CO ហ៎បាទ CO ខ្លះហ្នឹងទៅមិនមែនគេសុបាយចិត្តទេគេស្អប់ឯណាឃើញមុខយើងទៅដល់ផ្ទះគេគេមិនញឹមដាក់ទេគេស្អប់អត់ចង់ឲ្យចូលផ្ទះគេទេកុំច្រឡំ CO ហ្នឹងមាន CO មួយនោះទៅរងកម្មមើលកូនឲ្យគេអស់មកកណាត់ព្រឹកអឺគេទឹងកូនខ្ចីហើយបាន2 3ថ្ងៃស្រាប់ហើយឯងជិះម៉ូតូត្រុយទៅឯនោះឃើញ CO មកពីចងាយប្រូយរកអីមិនទាន់សូម្បីយកកូនយកមិនទាន់រត់ចោលកូនរត់ចោលកូនបាត់ហើយនេះទៅដល់ឃើញក្មេងនៅយំក្នុងរឹងណាណាហ៊ានដើរចោលគាត់ចិត្តធွာដែរចេះឆ្ងល់ចុះម៉ែគេទៅណាទៅទុកកូនចៅវាមានរវល់អីតរៈអីសំខាន់ឬក៏ម្ដាយឪពុកមានតរៈអីមានបញ្ហាអីបានទុកកូនចោលឲ្យយំទៅដល់ទៅឆុងដោះគោឲ្យកូនគេបៅរឹងហ្នឹងហើយនៅយល់កូនគេបន្ទោះកូនគេជុះទៅលៀងគូទៅទៀតហើយចេះចាំមើលផ្លូវងាកលេមលើមលេមលើមមកឃើញមកបានថ្ងៃឡើងត្រង់ហើយបានឃើញអ៊ីមួយដើរកាត់ហ្នឹងស្រែកសួរអ៊ីអើយអ៊ីឯងមានដឹងទេម្ដាយរបស់ក្មេងនេះគេទៅណាបាត់ទៅទុកកូនចោលឲ្យយំហើយខ្ញុំវាចិត្តដល់ម៉ោងចូលកន្លែងវិញហ៎ឥឡូវអ៊ីឯងបើឃើញបើដឹងម្ដាយក្មេងនេះនៅណាឲ្យមកផងខ្ញុំញ៉ាប់ទៅកន្លែងបានអ៊ីវាអូនអើយមិនបាច់ផ្ដាំតាមមីងទេឲ្យតែអូនឯងចេញទៅក៏ម៉ែគេមកដល់អាហ្នឹងកិច្ចបេះរឿយរឿយហ្នឹងឃើញទេញោមបាទកុហកគេជាពាក់បំណុលគេសើមានទុកអញ្ចឹងបើរស់នៅអត់មានបំណុលសុខសប្បាយជាងណាញោមណាណាមួយទៀតអនវេជ្ជសុខខាងសេចក្តីសុខព្រោះរស់នៅអត់មានទោសរស់នៅនៅក្នុងជីវិតជាកុហកមិនខុសច្បាប់មិនលួចមិនឆក់មិនប្លន់មិនកាប់សម្លាប់មិនធ្វើខ្លួនឲ្យមានទោសគេយកទៅដាក់គុកក្រោះគ្នាជាប់គុកជាប់ច្បាប់បើរស់នៅជាមនុស្សហើយជាប់គុកមានទោសជាប់ខ្លួនបានសុខពីណាអត់សុខទេណាញោមអូអត់សុខទេមានទុកទៅធ្វើបាបនៅក្នុងគុកអញ្ចឹងការរស់នៅដោយការមិនមានទោសការប្រព្រឹត្តខុសឆ្គងអញ្ចឹងចាស់ចាស់មិនថាជាម្ដាយឪពុក ឬក៏ចាស់ប្រធាចាឲ្យពោថាសូមឲ្យសុខហ្នឹងណាគឺសុខអញ្ចឹងញោមសុខដោយមានទ្រព្យសុខដោយបានចាយវាយនៅទ្រព្យសម្បត្តិសុខដោយមិនមានជាពាក់បំណុលគេសុខដោយការរស់នៅមិនមានទោសសូមឲ្យចម្រើនចម្រើនដោយអីខ្លះឃើញទេញោមក៏អាយុវឌ្ឍកោសេចក្តីចម្រើនដោយអាយុរស់នៅមានទ្រព្យមានសម្បត្តិហើយមិនមានទោសហើយមានអាយុយឺនយូរវែងទៀតឃើញទេញាតិញោមសុខវឌ្ឍកោសេចក្តីចម្រើនដោយសុខកុំឲ្យមានឧបទ្រពចង្រៃអ្វីមកបៀតបៀនអូពលវឌ្ឍកោមានកម្លាំងកំហែងបរិបូរណ៍មានសុខភាពល្អយុសវឌ្ឍកោមានយុសៈតនាមណាគេឲ្យតម្លៃគេកោតគេទៅសើគេលើកដំកើងគេកោតគេក្រែងអាហ្នឹងសុទ្ធតែជាសេចក្តីចម្រើននៅក្នុងជីវិតរបស់យើងអញ្ចឹងនេះជាសេចក្តីចម្រើនដែលចាស់ទុំឲ្យយើងណាអញ្ចឹងបានមកពីណាបានមកពីការប្រព្រឹត្តល្អដូចគ្នាដោយអស់លោកអ្នកម្ចាស់ទានលោកធ្វើក្នុងថ្ងៃហ្នឹងអញ្ចឹងដឹងគុណម្ដាយដឹងគុណឪពុកដឹងគុណម្ដាយមីងដឹងគុណឪពុកមាអំពើល្អដែលយើងធ្វើហ្នឹងជាហេតុបច្ច័យនាំមកនៅសេចក្តីសុខផងជាហេតុបច្ច័យនាំមកនៅសេចក្តីចម្រើនផងបណ្ឌិតសប្បុរសលោកពោធិសើបាទពោធិសើដល់បុគ្គលអ្នកប្រព្រឹត្តល្អអញ្ចឹងញោមព្រោះអីព្រោះបណ្ឌិតសប្បុរសលោកប្រព្រឹត្តធម៌ហ្នឹងមកអប់រំយើងឲ្យប្រព្រឹត្តធម៌ហ្នឹងដែរត្រូវជាមនុស្សមាននៅវេចាពិរោះបិយវេចានិយាយពិរោះទៅរកអ្នកមានគុណរបស់យើងជាមនុស្សមានសច្ចៈពិតត្រង់កុំក្បត់បើគាត់អប់រំយើងឲ្យល្អយើងត្រូវតែជាមនុស្សល្អហើយត្រូវជាមនុស្សដឹងគុណកតញ្ញូបើជាមនុស្សដឹងគុណវិញតបគុណលោកវិញជាមនុស្សមិនកំណាញ់ជាមួយគាត់អ្វីដែលគាត់ផ្ដល់ឲ្យយើងយើងត្រូវផ្ដល់ឲ្យគាត់វិញមិនថាផ្លូវធម៌មិនថាផ្លូវលោកគាត់ធ្លាប់ចិញ្ចឹមយើងដោយបាយទឹកនំចំណីសម្លៀកបំពាក់ទីស្នាក់អាស្រ័យអញ្ចឹងពេលនេះយើងមានលទ្ធភាពហើយយើងត្រូវផ្ដល់ឲ្យគាត់វិញកុំឲ្យគាត់ហត់នឿយដល់ជីវិតចុងក្រោយជាឱកាសពេលវេលាត្រូវរៀបចំតាមលទ្ធភាពទៅមិនថាកូនបកើតមិនថាក្មួយក្មួយអ្នកណាធ្វើបុណ្យរបស់អ្នកហ្នឹងកុំប្រចាំគ្នាតើបានទេកុំថាទុកឲ្យកូនគាត់បកើតអ្នកសងគុណអ្នកធ្វើល្អទៅខ្ញុំធ្វើក្មួយអត់ទេកូនគេធ្វើអាហ្នឹងគេធ្វើកូនក៏ចឹងដែរអូក្មួយក្មួយមកកណោគាត់ចិញ្ចឹមដែរទៅឲ្យក្មួយក្មួយចិញ្ចឹមក្មួយក្មួយគេអ្នកចិញ្ចឹមបានបុណ្យក្មួយក្មួយវាអត់មានពាក់ព័ន្ធអីមួយយើងរឿងជឿរឿងអំពើល្អដែលកើតចេញពីការដឹងគុណអ្នកមានគុណនេះអ្នកណាធ្វើអ្នកនឹងបានបើអ្នកណាធ្វើអ្នកនឹងបានមកអត់មានរឿងដែលយើងត្រូវប្រចាំគ្នាទេបើហើយជាពេលវេលាដែលយើងត្រូវរូតរះគាត់ហត់នឿយដើម្បីយើងច្រើនមកហើយពេលនេះយើងមិនដឹងថារស់នៅជាមួយគាត់បានឃើញមុខគាត់បានបម្រើគាត់ប៉ុណ្ណាទៀតទេអញ្ចឹងត្រូវយកឱកាសហ្នឹងទៅបម្រើគាត់មើលការខុសត្រូវចិញ្ចឹមគាត់វិញដោយផ្ដល់សម្លៀកបំពាក់ជូនគាត់តាមលទ្ធភាពនំចំណីហើយមន់សន់ដូវប្តីទីកន្លែងរស់នៅពេលគាត់ឈឺត្រូវយកចិត្តទុកដាក់ដោយការដែលគាត់យកចិត្តទុកដាក់មួយយើងអញ្ចឹងមិនថាយើងជាកូនឬក៏ជាក្មួយពេលយើងឈឺគាត់នៅមិនសុខគាត់នៅមិនស្ងៀមទេគាត់មិនដែលធ្វើនៅមិនដឹងលឺទេបើសិនជាពេលយើងឈឺគាត់ធ្វើមិនដឹងធ្វើមិនលឺយើងអត់រស់ទេយើងគិតតែប៉ុណ្្នឹងមែនទេញោមណោះអត់រស់ទេអញ្ចឹងដូចគ្នាពេលគាត់ឈឺត្រូវបញ្ញាបញ្ញាត្រូវរូតរះកុំអាងទៅកូនដាក់នៅមួយមើលសិនណាខ្ញុំនៅឆ្ងាយខ្ញុំហីហីសិនអត់ទេបើកាលពីយើងឈឺគាត់អត់មានគិតចឹងទេគឺគាត់យកចិត្តទុកដាក់គាត់ខ្វាយគាត់ខ្វល់ចំពោះយើង ព្រមវិហារធម៌គាត់ដែលគាត់ធ្លាប់ផ្ដល់ឲ្យយើងមេត្តារាប់អានយើងករុណាអាណិតយើងមុទិតាមានចិត្តតូតុនមកលើយើងឧបេក្ខាស្រឡាញ់យើងស្មើចឹងយើងត្រូវផ្ដល់ព្រមវិហារធម៌ហ្នឹងឲ្យគាត់វិញមើលឲ្យគាត់បានសុខដោយសារកូនវិញមើលព្រោះញោមខ្លះកាន់តែចាស់កាន់តែវេទនាដោយសារកូនណោះញោមណោះណោះកាន់តែចាស់កាន់តែវិលក្បងកាន់តែចាស់កាន់គេប្រើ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 ឲ្យដល់ដាច់ខ្យល់កាលពីកូនមិនទាន់ការដូចមានពេលទៅវត្តខ្លះដល់ពេលកូនគេការឲ្យគេមានកូន2 3នាក់ទៀតឯងនេះលែងស្គាល់វត្តសុទ្ធគេប្រើឯងឡងវិលក្បងនេះញោមណាអឺអញ្ចឹងយើងត្រូវរកឱកាសពេលវេលាផ្ដល់ពេលវេលាឲ្យគាត់រស់នៅបានសុខផងមេត្តារាប់អានជាមួយគាត់កុំដល់ពេលគាត់ចាស់ប្រើគាត់លែងកើតនាំគ្នាប្រាស់អាយុរៀងរៀងខ្លួនណាអត់ទេណាញោមអើញាតិញោមអាហ្នឹងខ្វះធម៌មេត្តាជាមួយអ្នកមានគុណណាបើមុទិតាត្រូវមានចិត្តតូតុនមករកគាត់ទោះបីយើងទៅចិត្តទៅឆ្ងាយទៅណាក៏ដោយត្រូវមានចិត្តនៅក្នុងមករកគាត់គិតគូរពីគាត់មកខ្វាយខ្វល់ពីគាត់តើគាត់បានអីហូបតើពេលនេះសំគួរទិញសម្លៀកទិញពាក់ឲ្យគាត់នៅតើគាត់មានលុយចាយអត់អីគាត់ឈឺមិនជាមិនត្រូវដឹងសុខទុក្ខគាត់មានចិត្តមកនៅលើគាត់រហូតមកអាសាគិតមិនកន្លះខែមួយខែបាននឹកឃើញម្ដងអាងឲ្យខ្លួននៅឆ្ងាយមែនទេណាញោមបើព្រោះអីព្រោះកាលយើងនៅតូចយើងនៅក្មេងចិត្តគាត់នឹកមកលើយើងរាល់ថ្ងៃថ្ងៃហ្នឹងបានអីឲ្យកូនហូបចេះចង់ស្លគ្រូក្តាមអីក៏ក្តាប់អំពិលអីក៏ស្ងោជ្រក់ម្ដងអីក៏ជូរម្ដងដូរម៉ូតរហូតមែនទេបើមិនមែនស្ងោព្រឹកក៏ស្ងោថ្ងៃក៏ស្ងោងាយឡើងស្ងោអើស៊ីទៅអស់រស់រស់ទៅមែនទេគាត់គិតគាត់ឆ្នៃបើសំបីតែអង្កែតបានមកហ្នឹងក៏នៃលៃឆ្នៃទេអាណាឆ្អឹងឆ្អឹងអាបងអាផ្លូវគេទុកអាប្អូនទៀតអូអាហ្នឹងឯងមុទិតាចិត្តហ្នឹងមានចិត្តតូតុនទៅរកកាយឆ្នៃទៅម៉េចឲ្យល្អក្នុងការចិញ្ចឹមកូនក្មួយនឹងឯងបើហើយករុណាអាណិតអាសូរគាត់គាត់ចាស់ហើយកុំប្រើគាត់ណាគួរតែផ្ដល់ឲ្យគាត់ឲ្យគាត់សប្បាយចិត្តរីករាយជាមួយនឹងកូនក្មួយទាំងអស់គ្នាមុឧបេក្ខាចិត្តជាកដាលកុំស្អប់កុំបន្ទោសសារាយនៅខ្លះយកម្ដាយយកឪពុកឬក៏ម្ដាយមីឪពុកមីងឪពុកមីម្ដាយមីហ្នឹងយកមកធ្វើជាសត្រូវខ្លះអត់ទេណាបាបធ្ងន់ណាស់បើអញ្ចឹងបានកូនក្មួយទាំងអស់ដឹងគុណគោរពប្រណិប័តបែបនេះហ្នឹងឃើញថាល្អហើយណាប៉ុណ្ណានឹងសូមអនុមោទនាជ្រះថ្លាជាមួយនឹងក្រុមគ្រួសារម្ចាស់បុណ្យហើយតែប៉ុណ្ណេះតែប៉ុណ្ណេះទៅណាក៏សុខហើយចម្រើនដែរញោមសុខតើកាលណាមានសុខហើយអាសេចក្តីចម្រើនហ្នឹងក៏វាមានមកហ្នឹងក៏ពាក្យចាស់លោកថាលៀបធ្លាក់លើសេរីបើលៀបហ្នឹងវាធ្លាក់លើសេរីបានន័យថាតើមានសេរីសួស្តីហើយបានមានលៀបចូលដូចគ្នាអញ្ចឹងវាតតែធ្វើខ្លួនឲ្យរស់នៅមានសេចក្តីសុខហើយបានសេចក្តីចម្រើនដតីដតីហ្នឹងវាមកយើងត្រូវដឹងគុណអ្នកមានគុណគោរពប្រណិប័តអ្នកមានគុណយើងទើបទេវតាឲ្យពរឲ្យជ័យដែរមិនចឹងញោមបើញោមដឹងហើយឆ្នាំចាស់កន្លងទៅទេវតាថែអាសាតែអ្នកធ្វើអំពើល្អទេអ្នកធ្វើអំពើអាក្រក់ទេវតាមានថែណាមែនទេញោមណោះបើកំបន់ទេវតាឲ្យជួយឲ្យសោះអ្នកធ្វើអាក្រក់ហ្នឹងទេវតាណាមិនដឹងទេប៉ាអាត្មាធ្វើទេវតាអត់បានទេអាណាអត់ដឹងគុណអត់ចេះគោរពម្ដាយឪពុកមានដាក់ទំនាយថែមមែនតើញោមបើមានដាក់មនីថែអូចេះចេះមែនអត់ចេះធ្វើល្អផងឲ្យទេវតាថែអាសាណាអញ្ចឹងធ្វើល្អអញ្ចឹងទេវតានឹងថែរក្សាឲ្យពរជ័យតណាមកណាមាននៅសេរីសួស្តីទេវតាឃុំក្រងហើយរស់ស៊ីចេះមានចេះអាបានណាញោមពរអ្នកមានគុណឲ្យយើងនេះគឺថាស័ក្តិសិទ្ធិណាស់បើពាក្យថាអីទំនាយព្រះហ្នឹងណាញោមបើគ្រូទាយទំនាយព្រះណាពាក្យម្ដាយទំនាយព្រះ ពាក្យម្ដាយឲ្យពរយើងនឹងគឺថាដូចទំនាយព្រះអញ្ចឹងទំនាយព្រះហ្នឹងបើព្រះព្រះអង្គព្យាករថាម៉េចគឺអញ្ចឹងណាញោមណាបាទដូចសុពពុទ្ធជាបីតាអញ្ចឹងថា7ថ្ងៃទៀតបធមនេះស្រូបស្រូបតបានមែនទេឃើញទេញោមអូចឹងមកពាក្យម្ដាយដែលឲ្យពរកូនចៅប្រុសស្រីដែលគោរពប្រាំដែលបាត់ដឹងគុណចឹងឲ្យពរឲ្យសុខសុខឲ្យពរចម្រើនចម្រើនតែបើថាទៅបន្ទោសរាយមួយគាត់បំភ្លេចគុណគាត់រមិលគុណគាត់ធ្វើឲ្យគាត់ហួសចិត្តដាក់ទំនាយដាក់មិនចឹងគេថាប្រៃដោយទឹកសមុទ្រចឹងពាក្យម្ដាយញោមណាដាក់ឲ្យក្រក្រឲ្យលហាមលហាមឲ្យប្រយ័ត្នដែរបើអញ្ចឹងត្រូវដឹងគុណចឹងល្អណាបើណាសូមអនុមោទនាបាទណាចិត្តណាទេម៉ោង5:12ឥឡូវម៉ោង6ហើយណាអញ្ចឹងល្មមសំរុំពេលវេលាហើយក៏ឃើញតែភ្ញៀវដូចមកដែរហើយណាអញ្ចឹងលើបញ្ចប់ពធទេសនាប្រមាណប៉ុណ្ណេះចុះលើលួសខ្វះខាតអីអធិស្ឋានអភ័យទោសសូមលើកបុណ្យកុសលនេះទៅទិសជូនទៅដល់បព្វការីជនមេត្តាបិតាចដូនជីតារបស់ម្ចាស់បុណ្យមានលោកតាបាសកវ៉ែនរ៉ាន់លោកឪពុកឌីណប់ណែអង្គពួរនៅពេលវេលាប៉ុណ្ណេះឯងអេវ៉ាំង ចាំហ្នឹងឯងគុណចាស់កណាគុណ ខ្លាក្រៃបានស្ដាប់បានយល់រុំខោថ្លៃយកកែកៃឆ្នៃជីវិតព្រះធម៌ពីរុនព្រោះប្រាំច្បាស់ព្រះធម៌លើណាំជាងងេតកងចាំអវិជ្ជាមានរូបរិទ្ធអប់រំជីវិតពិតត្រឹមត្រូវព្រោះមានព្រះធម៌កងតចិត្តណារដោយសញ្ចរិនអត់លងខ្លៅរួស្គាល់ផងអ្នកសញ្ចាំជ្រៅយល់ដឹងត្រឹមត្រូវលែងយំយកជីវិតលោកីលៃមានទុកលោកទាំងលៃលងលោកលោកធម៌មានទុកសំទុកសំត្រេកអរបានស្ដាប់ព្រះធម៌ក៏យល់ត្រូវរៀនហាត់ស្លាប់ស្ដាប់ព្រះធម៌អប់រំចិត្តល្អបានផងសៅព្រះធម៌ត្រជាងអត់លៀងក្រៅប្រាប់នៅបរិសុទ្ធដល់នេះពីសូមអនុមោទនា ទូ ណាទៅ